ដោយទេជះបារមីសម្ដេចព្រះគ្រូបានណែនាំព្រៀនសដៅណាឲ្យជន់កាមេរ៉ាញាក់រលឹកមានជំនឿជឿទៅលើព្រលឹងដូនតាណាជាមហាវរៈវរោះដ៏មានឫទ្ធិនេះកាមេរ៉ាជន់យើងណាថ្ងៃនេះខ្ញុំបកណាទេវរៈភូមិន្ទជាគ្រូបង្គោលនទីអាស្រមអេស្វរៈភូមិន្ទដ៏មហាទេជះអស់ត្រៃភូមិថ្ងៃនេះខ្ញុំបកណាគ្មានអ្វីជាពិសេសនោះទេគ្រាន់តែជាពេលវេលាល្អចែករំលែកការយល់ដឹងបន្តិចបន្តួចជាពិសេសក្រោយពីខ្ញុំបករណាបានធ្វើការវន្ទាអរតនីនិមន្តគុណម្ចាស់សម្ដេចព្រះគ្រូមកឃុំក្រងក្រងថែរសាដើម្បីត្រៀមចូលព្រះវស្សានៅក្នុងពេលឆាប់ឆាប់ខាងមុខនេះជាគម្រប់នៅក្នុងព្រះពុទ្ធសាសនានៅក្នុងទំលាប់និចន្ទគតិជាការចូលព្រះវស្សាដែលជាការកំណត់របស់ព្រះសម្មាសម្ពុទ្ធលោកមានបច្ចុប្បន្នជាយុនោះហើយថ្ងៃនេះទៀតសោតខ្ញុំបករណាក្រន្តែចង់ជូនពរជ័យណាជូនពរជ័យសិរីមង្គលសុខសួស្តីដល់គុណម្ចាស់ដល់ញាតិមិត្តរៀមច្បងលោកពូលោកមីងលោកតាលោកយាយប្អូនបងក្មួយកូនសិស្សគុណនិងអ្នករាប់អានញាតិមិត្តទាំងអស់ជាទីគោរពជាទីស្រឡាញ់របស់ខ្ញុំបកាណាបើសិនជាកន្លងមកមានការខុសឆ្គងរំលងនៅពាក្យពេចន៍មិនល្អជាអសរោះក្តីជាការវោហវាស់ក្តីជារឿងកន្លងក្តីក៏សូមខន្តីអភ័យទោសវាចានៅក្នុងព្រះវស្សានេះសូមរក្សានៅសេចក្តីល្អដោយសច្ចធម៌គុណធម៌ដោយសីលធម៌នៅក្នុងជនរួមជាតិសូមមន្តគុណម្ចាស់សម្ដេចព្រះគ្រូដ៏ជាទីគោរពនេះខ្ញុំបករណាទាំងពីរព្រះអង្គដែលជាទីដ៏អស្ចារ្យគឺសម្ដេចព្រះគ្រូព្រះមហាមនីអិសីអគីណេតហើយនិងព្រះមហាមនីអិសីសិទ្ធដែលជាសម្ដេចព្រះគ្រូជាទីមង្គលនទីអាស្រមអេស្វរៈភូមិន្ទហើយក៏ជាសម្ដេចព្រះគ្រូតារបស់ខ្ញុំបកណ្ណាផងដែរហើយព្រះអង្គមានឫទ្ធិទេជះបារមីអស្ចារ្យលើសពពួកមនុស្សលោកលើសអស់ទេវតាទាំងឡាយធ្វើឲ្យព្រះអតិទេពទេវៈទេវតាទាំងឡាយអីសីទាំងឡាយគោរពកោតខ្លាចណាដល់រិទ្ធិជះបារមីសម្ដេចព្រះគ្រូសូមគុណម្ចាស់សម្ដេចព្រះគ្រូលើកហត្ថាប្រទានពរជ័យដោយពាក្យទិព្វណាទិព្វជីវាចតុអរហង្គទេជះបារមីអភិញ្ញានមโนយុទ្ធសូមគុណម្ចាស់សម្ដេចព្រះគ្រូមានអីសីវត្តដ៏មានទេជះសូមព្រះអង្គណាប្រទានពរជ័យសិរីមង្គលដល់ខ្ញុំបកណានិងញាតិការរបស់ខ្ញុំគ្រប់ទិសទីទាំងសិស្សទាំងញាតិទាំងរៀមច្បងទាំង
ចាស់ព្រឹទ្ធាចារ្យទាំងសិស្សប្អូនសិស្សច្បងគ្រប់ទិសទីសូមឲ្យពួកគេពួកគាត់គុណម្ចាស់គណៈទាំងឡាយជួបតែសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានកើតកានតិចតិចុំសុខភាពល្អបវររឿងរឿងបញ្ញាវឹងវៀងវីសូមឲ្យជាតិខេមរានេះខ្ញុំបករណានេះទាំងឋានៈដឹកនាំក្តីតាំងពីព្រះមហាក្សត្រតាំងពីសម្តេចព្រះគ្រូព្រៀមប្រោហិតតាំងពីណាឋានៈដឹកនាំជាន់ខ្ពស់ណារហូតដល់គ្រប់ឋានៈឋានៈស័កជាពិសេសគឺបងប្អូនញាតិមិត្តដែលជាកងរាជអាវុធហត្ថជាអ្នកគ្រូលោកគ្រូជាដើមជាសិក្សានុសិស្សនិស្សិតកម្មករពលករកម្មការនីទាំងឡាយថ្ងៃនេះដើម្បីជៀនចូលព្រះមសាខ្ញុំកណាក្រោយពីការបួងសួងវន្ទាអរតនីដល់គុណទេជះព្រះបារមីដល់ស័ក្តិសិទ្ធិដើម្បីជាការចង្អុលបង្ហាញនឹងការអភិវឌ្ឍឲ្យកាន់តែជឿនលឿននឹងកាន់តែរីកធំរីកធាត់រឹងមាំនៅក្នុងជំនឿនេះបព្វបរោះខ្មែរយើងឲ្យកាន់តែល្អប្រសើរសូមជូនពរជ័យសិរីមង្គលសុខចម្រើនដល់អ្នកគ្រប់គ្រប់គ្នាទៅហើយសាធុសាធុសាសុខចម្រើនណាញាតិមិត្តទាំងអស់គ្នាណារ៉េតសុភិរមសឿងហៈសិរីវឌ្ឍនៈសុខករីសចន្ទរាសមុលណាសុខចម្រើនសាលីមារតីសុខចម្រើនណាអង្គទី5ចៅតាឈៀនសុខចម្រើនណាពិសិដ្ឋណា VL សុខចម្រើនអឺសុខចម្រើនណាហឿងមិញហេងអត់ឆ្លោយទេណាសំនួរហ្នឹងអឺពិសិដ្ឋផេនសុខចម្រើនណាសើសសើសណាវីរៈកូកូលីបសុខចម្រើនណាសុខសុភ័ណ្ឌសុខចម្រើនណានរៈយុទ្ធពងជំរៈសុខចម្រើនណាឈ្មោះល្អឆាប់ចន្ទរោសុខចម្រើនណាថ្ងៃនេះខ្ញុំករណាទេវរៈភូមិន្ទមានអ្វីដើម្បីជាការចែករំលែកទេមានតែការឲ្យពរជ័យហើយនឹងការស្មឹងស្មាតរៀបចំក្បួនខ្នាតណាគាថាទាំងឡាយសម្រាប់ចម្រើននៅក្នុងព្រះវស្សានេះឲ្យបានសេចក្តីសុខសេចក្តីចម្រើនដល់ខ្ញុំបករណាខ្លួនឯងនិងញាតិការក្រុមគ្រួសារជាពិសេសដល់មាតាបិតាទៅដល់ភយានិងបុត្រាព្រមទាំងបរិវារសិស្សទាំងឡាយឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនសូមសំបុណ្យសំកសលដោយសេចក្តីល្អដោយគុណទេជះនីសម្ដេចព្រះគ្រូដ៏មានឫទ្ធិគ្រប់ព្រះអង្គមិនថាគ្រូតូចមិនថាគ្រូធំជាសម្ដេចព្រះអតិទេពជាទេវៈទេវតាព្រះមហាមនីអីសីអ្នកតាមចាស់ទឹមចាស់ដីប្រគុណមេត្តាបិតាញាតិកាទាំង7សន្តានឡើយឲ្យតែសេចក្តីល្អចូលបោះពួយមកជ្រួចជ្រាបនៅខ្ញុំបករណានៅក្នុងព្រះវស្សានេះដើម្បីបំពេញយ៉ាញ់បំពេញក្នុងការដែលជាចម្រើននៅអភិញ្ញាណជាទីល្អប្រសើរសម្រាប់
សេចក្តីត្រូវការរបស់មនុស្សទេវតានៅក្នុងត្រៃភពសេចក្តីសម្រាប់អភិញ្ញានេះគឺជាបំណងប្រាថ្នាដ៏ខ្ពង់ខ្ពស់នៃមនុស្សលោកនៃទេវតាគ្រប់ទិសាទាំងអស់ដែលចង់វាចាផុតនៅសេចក្តីទុក្ខសេចក្តីសោកតែងតែរកច្រករំដោះខ្លួនរួចផុតពេញទាំងអ្វីដែលពួកគេគិតអ្វីដែលគេបានរកឃើញមិនថាជាទ្រឹស្ដីនៃសាសនាព្រឹទ្ធាចារ្យរៀមច្បងទ្រឹស្ដីទស្សនវិជ្ជាទ្រឹស្ដីវិជ្ជាសាស្ត្រចិត្តសាសនាឡើយគ្មានសាសនាណាឡើយឲ្យមនុស្សរងទុក្ខវេទនាទេមានតែការស្វែងរកនៅសេចក្តីល្អនឹងឯងចាស់ប្រំរំរានមកមិនថាចាស់នោះកាន់សាសនាអ្វីពូជសាសន៍អ្វីតែងតែចម្រើនដល់ពូជសាសន៍ខ្លួនឯងឲ្យបានចម្រើនដូច្នេះហើយដូនតាខ្មែរយើងតែងតែបន្សល់នៅក្បួនខ្នាតណានៅវិជានៅមុនគេថានៅអក្រាសភាសិតអីសីសត្វអីសីសភាសិតអីសីហ្នឹងហ៎នៅជាលក្ខណៈជាសម្ដេចព្រះគ្រូជាអីសីបុព្វជាដែលជាការបួសរៀននៅវិជាដើម្បីសម្រេចជាអីសីទាំងឡាយคล้ายទៅជាចាស់ព្រឹទ្ធាចារ្យប្រៀនប្រដៅដល់ក្មេងចំនួនក្រោយរាប់រយតំណមកដោយបន្សល់ទុកនៅក្បួននៅខ្នាតដែលរក្សានៅក្នុងសតិសម្បញ្ញៈក្នុងអារម្មណ៍ក្នុងដួងព្រលឹងតាមរយៈអសរសាសមន្តអាគមគាថាលេខយន្តអក្រានេះឯងគឺជាព្រលឹងពិតដែលបានបន្សល់ទុកពីបព្វបរោះយើងមកដល់យើងនោះឯងណាព្រលឹងពិតព្រលឹងដូនតាយើងមិនមែនបន្សល់ទុកនៅជាព្រលឹងខ្មោចនោះទេព្រលឹងពិតនេះដូនតាយើងគឺមន្តអាគមគាថាលេខយន្តអក្រាក្បួនខ្នាតណាជំនឿជំនឿនឹងហើយណាគឺជាព្រលឹងណាលេខយន្តអសរសាសពាក្យព្រៀនប្រដៅក្បួនខ្នាតណាទាំងអស់ណានឹងឯងគឺជាព្រលឹងរបស់ដូនតាព្រលឹងដូនតាម្នាក់ទៅម្នាក់ម្អងទៅម្អងពេលដែលសគត់ពេលដែលចែកឋានទៅតែងតែណាទទួលនៅខ្សែផ្សោយកម្មទទួលនៅខ្សែផ្សោយបុណ្យតាមអំពើរៀងខ្លួនតែព្រលឹងមួយដែលគាត់នៅថែរក្សានិងផ្ដល់ជាប្រយោជន៍ឲ្យយើងនោះគឺសេចក្តីល្អរបស់គាត់សេចក្តីល្អដែលគាត់កសាងឲ្យយើងគ្រប់គ្នានោះណាគឺជាអំពើល្អនៅក្នុងពុទ្ធិណាអំពើល្អនៅក្នុងពុទ្ធិនេះហើយដែលធ្វើឲ្យជាតិសាសយើងគង់វង្សមកទោះជាត្រូវសត្រូវឆ្លៀនពៀនម្ដងហើយម្ដងទៀតក៏ពូជសាសយើងនៅតែចេះស្រឡាញ់សាមគ្គីគ្នារើបំរះរស់រួចរក្សាទឹកដីដ៏ផូរផង់ទោះជាមិនបានច្រើនដូចជាបព្វបរោះក្តីក៏ស្រុកយើងមានសន្តិភាពគ្មានសង្គ្រាមណាហើយក៏មានបុណ្យដោយសារតែពូជសាសយើងរស់នៅក្នុងទឹកដីសវណ្ណភូមិជាគេអកដល់ប្រសើរនៃបព្វបរោះខ្មែរយើងយើងតែងតែរួចផុតពីគ្រោះទុរភិកទាំងឡាយដូចជួយផែនដីខ្យល់ផ្ជុះផ្ទុះនំភ្លើង
អីជាដើមមិនដូចប្រទេសបណ្ដាប្រទេសផ្សេងផ្សេងទេណាដូច្នេះហើយជនជាតិយើងគឺមានបុណ្យទោះជាប្រទេសយើងមិនមែនមានជាមហាអំណាចប្រទេសយើងមិនមែនជាប្រទេសស៊ីវិល័យជាន់ខ្ពស់ប្រទេសយើងមិនមែនជាប្រទេសដែលមានវិច័យវិជាខ្ពស់ជាមហាសិទ្ធិជាប្រទេសដែលធំនគរដែលធំយ៉ាងណាក្តីក៏ជាប្រទេសមួយដែលមានសុខសប្បាយដែរណាប្រទេសយើងល្អនិយាយទៅគឺសមនឹងឈ្មោះដែលគេឲ្យថារាជាណាចក្រអច្ឆរិយៈដែលមានណាជាគេតំណែអរូបីជាច្រើនដូចជាអសរសាស្ត្រលេខយ័ន្តក្លងឃ្លាកំណាប់កាប់ក្លងក្បួនខ្នាតណាសិល្បៈណាវប្បធម៌ជាពិសេសគឺវប្បធម៌អរូបីដែលជាតិសាសដតីគ្មានដោយជាតិសាសយ៉ាងឡើយសិល្បៈអរូបីវប្បធម៌អរូបីគឺជាជំនឿនៅក្នុងព្រលឹងដែលបង្កប់ទៅនឹងលេខយ័ន្តអក្សរាមន្តអាគមគាថាជំនឿចម្លាក់ណាផ្សេងផ្សេងក្បួនខ្នាតផ្សេងផ្សេងទំនៀមទម្លាប់ប្រពៃណីផ្សេងផ្សេងណាគឺជារឿងដែលល្អប្រសើរបំផុតដែលដូនតាខ្មែរយើងបានប្រគល់ឲ្យបានផ្ដល់ឲ្យរក្សាទុកមកណាទោះជាលោកចែកឋានទៅក្ដីក៏ដោយក៏នៅមានមិនសល់គេអាកោជាប្រាសាទជារឿងព្រេងជាអសរសាស្ត្រជាអសរសិល្ប៍ជាក្បួនខ្នាតវិជ្ជាកគឺជាព្រះគាថាគឺជាសុភាសិតអប់រំដែលមានតម្លៃជាសកលមិនអាចកាត់ថ្លៃបានឡើយដូច្នេះហើយសូមញាតិមិត្តបងប្អូនមេត្តាបើមិនបានលើកតម្កើងអភិវឌ្ឍឲ្យល្អដូចដូនតាធ្លាប់បានធ្វើទេក្រន្តអភិរិយលើកឡើងដាក់លើសេរសាគ្រប់វន្តីអរតនីដល់គុណវតីជះនីអង្គណាអង្គបារមីគឺអង្គទួឌីកាដែលយើងផ្ដល់នូវគុណដល់ប្រសើរដែលមិនអាចកាត់ថ្លៃបានគ្រប់គ្នានោះឯងដូច្នេះហើយខ្ញុំបកករណាគ្មានអ្វីជាទីអស្ចារ្យជាទីធំជាទីចេះដឹងជាទីពូកែលឹះគេនៅក្នុងលោកឬក៏នៅក្នុងភូមិឬក៏ក្នុងនគរទេក្រន្តឯកាយល់ដឹងតិចតួចក្នុងនាមជាអ្នកស្រឡាញ់ជាតិស្រឡាញ់វប្បធម៌ស្រឡាញ់អសរសាស្ត្រស្រឡាញ់ជាតិសាសន៍ខ្លួនឯងស្រឡាញ់ជាពិសេសនឹងគឺជំនឿវប្បធម៌អរូបីនេះដូនតាដែលបានបន្សល់ទុកណាចាស់ព្រឹទ្ធាចារ្យអីសីជាដើមបានបន្សល់ទុកខ្ញុំបកករណាទេវរៈភូមិន្ទតែងតែកោះកកាយលើករឿងទេវកថារឿងអីសីកថារឿងអរូបីរឿងជំនឿរឿងលេខយ័ន្តគាថាមន្តអាគមផ្សេងផ្សេងដែលជារឿងដែលធ្វើឲ្យបណ្ដោះគំនិតឲ្យកូនខ្មែរចំនួនក្រោយនឹកអាល័យនឹកស្រណោះណាទៅដល់ស្ថានភាពពីបរាណកាលដល់ផោផង់ដល់មានរិទ្ធដែលនៅក្នុងផែនដីគេគ្រប់កោតខ្លាចណាមិនណាមែនតែត្រឹមតែនោះទេពីបុរាណវិជាសាស្ត្រក៏យើងទំនើបដែរអក្សរសាស្ត្រយើងវាទំនើបវាល្អវិជាសាស្ត្រយើងទំនើបវាល្អ
ដូនតាយើងឆ្លាតពូកែទើបអាចកសាងទឹកដីដ៏ធំល្វឹងល្វើយបន្សល់ស្លាកស្នាមព្រំសីមាបន្សល់ស្លាកស្នាមសិលាចារឹកបន្សល់ស្លាកស្នាមប្រាសាទដ៏ផូរផង់ដែលយើងក៏លេចមើលទាំងអស់គ្នាទៅគួរឲ្យស្រក់ទឹកភ្នែកស្រណោះដែនដីដ៏ធំល្វឹងល្វើយលាតសន្ធឹងដល់សមុទ្រដល់ព្រំដែននៅជួរភ្នំណាទៅដល់ទី B ក្បែរទី B ណាទៅដល់កោះជ្វាទៅដល់បាលីគឺជាសិតតែក្រមអាណានិគមហើយនឹងមានប្រទេសឆ្ងាយឆ្ងាយទៀតទទួលរងខ្យល់ចំណោនិវប្បធម៌ដូនតារបស់យើងទៅគ្រប់ទិសទីទាំងអស់ណាដូនតាយើងបានសាបព្រោះនៅមโนគមវិជាផ្ដាល់សេចក្តីសុខឲ្យសត្វលោកមិនថាជាតិសាសចិនយួនថៃសៀមឆ្វាណាឥណ្ឌាអីទាំងអស់ទេណាគឺសិតតែទទួលក្រោមខ្យល់ចំណោនិវប្បធម៌ដូនតាដ៏ផូរផង់របស់យើងឡើយបើសិនជាយើងថ្មិចភ្នែកគិតស្រមៃទៅណាគឺយើងស្រក់ទឹកភ្នែកអាណិតអាសូរខ្លួនណាដែលពីដូនតាយើងគឺជាយើងជាបុព្វបុរសដ៏ក្លាហានដ៏រឹងរឿងដ៏ផូរផង់ដ៏អង់អាចដូច្នេះហើយគ្រប់យ៉ាងដែលអាចចាប់ផ្ដើមបានគួរតែចាប់ផ្ដើមពីអ្នកទាំងអស់គ្នាពីពេលនេះទៅនេះហើយគឺអ្វីដែលខ្ញុំចង់សង្កេតគួរតែចាប់ផ្ដើមពីអ្នកទាំងអស់គ្នានេះទៅហើយកុំត្រមៃអតីតកាលនឹងវិលត្រឡប់មករកអ្នកណាគឺមានតែអនាគតទេដែលអាចនឹងធ្វើដំណើរមករកអ្នកដូច្នេះហើយដើម្បីឲ្យអនាគតរបស់អ្នកបានល្អគឺចាប់ផ្ដើមកសាងចាប់ផ្ដើមធ្វើណាដំបូងពីយើងទាំងអស់គ្នានឹងហើយបាទមានអីទេណាសូមអរគុណសូមជូនពរឲ្យសុខចម្រើនគ្រប់គ្នាសុខចម្រើនដោយសេចក្តីសុខសុខចម្រើនដោយបញ្ញាសុខចម្រើនដោយសុខភាពសុខចម្រើនដោយទ្រព្យសុខចម្រើនដោយភាពស្រឡាញ់ភាពគោរពភាពសុខសន្តិភាពនឹងឯងសាធុសា